សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាញោមទាំងអស់គ្នាជាទីមេត្រីភញាក់ផ្អល់ក្នុងរោងការទាំងព្រឹកតែម្ដងរៀបឆាកចិត្តរូចហើយស្រាប់តែខាងស្រុកចុះលោកហាមខាត់មិនអោយប្រកុំដោយសារតែចាថាតើដោយសារតែអីនោះអីឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នាប្រៃមិនជ្រៀបច្បាស់រូចហើយថាជំងឺកូវីដ19 បានរិះរ eal ដាល់លើពិភពលោកជាពិសេសបានឆក់យកជីវិតរបស់មនុស្សជាច្រើនលើពិភពលោកថែមទៀតសូមរំលឹកផងដែរថាលោកចុំទៀងអវ៉ាន់ឌិនបានអយសារប្រជាមានក្នុងស្រុកមួយដឹងនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសជាថ្មីម្ដងទៀតថាក្នុងការហាមមិនឲ្យអនុញ្ញាត អយមានកម្មវិធីប្រមូលផ្ដុំដែលមានមនុស្សច្រើនគិតត្រឹមប្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020ការបញ្ជារបស់អ្នកនាំពាក្យរបស់ក្រសួងសុខាភិបាលបន្តពីសង្កេតឃើញថាកម្មវិធីរៀបអាពាហ៍ពិពាហ៍និងពិធីផ្សេងដែលមានការជួបជុំមានមនុស្សម្នាគ្នាច្រើនបានមានជាបន្តបន្ទាប់យ៉ាងណាមិញនេះបើយោងតាមគណនី Facebook មួយដែលមានឈ្មោះថា ងាយឧត្តមតារាបានបង្ហោះសារថាថ្ងៃទី12ខែ11 2020កូវីដសេរងមួយបាត់ហើយរៀបឆាក់ចិត្តរួចហើយខាងស្រុកចោះមុខហាមគាត់មិនអោយប្រកុំទេដាច់បាយហើយឆ្នាំនេះក្រោយពីឃើញសារអស់ទាំងនេះធ្វើឲ្យមហាជនជាច្រើនអនុត់ដល់ម្ចាស់ដើមកាចំណាយជាច្រើនក្នុងការរៀបចំពិធីនេះប៉ុន្តែបាយជាត្រូវផ្អាក់ទៅវិញ ដោយសារតែមេរោគដរសាហៅ COVID-19 កម្មវិធីរៀបចាប់ដើមទៅហើយត្រូវបានខាងស្រុកចោះមុខហាមខន់ដើម្បីការការពារជំងឺ COVID-19 បើមិនជាមានការជួបជុំមនុស្សច្រើនដឹងស្រាប់ហើយប្រកាសជាហានិភ័យខ្ពស់ក្នុងកែលឆ្លងមេរោគមួយនេះចាទីតហើយបងប្អូននេះគឺជា រលកទី2នៃ COVID-19 នៅក្នុងប្រទេសកម្ពុជាដោយបានស្ងប់ស្ងាត់មួយរយៈហើយទៅពធ្វើឲ្យប្រជាពលរដ្ឋក៏បានមានកម្រងរៀបចំពីពីពីឬក៏កម្មវិធីផ្សេងផ្សេងដែលមានការជួបជុំប៉ុន្តែដល់ថ្ងៃដែលរៀបចំពិធីបៃជា COVID-19 រលកទី2បានមកដល់ទៅពធ្វើឲ្យខាងម្ចាស់ដើមការខាតមិនស្ទើរទេបងប្អូនកម្មវិធីកំពុងតែរៀបចំដើមហើយខាងស្រុកក៏បានមកហាមខ្វាត់ សារតែខ្លាចមានហានិភ័យខ្ពស់ក្នុងការឆ្លងមេរោគ Covid-19 ចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា